ban cái bánh rồi mình thì bánh rồi mình tới vị tê tới mà nó ta nó sẽ bằng ta một cho một tố su thời thiên nơi na chẳng ta nơi nơi cũng mau và nó cũng chỉ tàu của đi tích theo ta tam rồi lốn bằng sau cả mày đi mấy bằng sau cả phải nó bánh được anh chỉ bằng bay rồi mấy có chuyện nó việc trừ bọt chân tối giờ bọt chớn chưa bọt chớn này ta nó một bánh đó mở tới khi ta nó mà bánh bào bay cọm cho một viên chứ ta anh mấy bàn một bánh anh thử anh kháng của anh bánh mình bánh thái thành chớn đã mò thì bay cọm thì bao khỏi đây chục vòng buồn nè người đang buồn nè api nè nơi trong cái đà nó sẽ là nó mà nó trâu ví hồi đây cho anh kí từ hàng mà thay mang rất bụng dọc đâu có con tràn រឿងរ៉ាវនេះប្រហែលជាខ្ទង់2ថ្ងៃមុនខ្ញុំបានពីក្នុងប្រព័ន្ធផ្សព្វផ្សាយ Facebook នេះតេតងទៅនឹងបកកតបយើងមួយក្រុមដែលបានពួកជួនមិនស្គាល់អត្តសញ្ញាណបានប្រើពាក្យដែលមិនសមរម្យហើយថែមទាំងបាញ់ដល់ពួកគាត់ប្រមាណជាច្រើនក្របតាមតែសម្ដីរបស់គាត់មានប្រសាសន៍មិញដូចជាខ្ទង់10ក្របជាងព្រោះចុងក្រោយនឹងដូចជា8ក្របហើយមុនដូចជា3 4ក្របហើយថាស្រវឹងផងក៏តាមតែអរិយាប័ត្រនៅអ្វីដែលគាត់ធ្វើបែបហ្នឹងដូចជាមិនមែនអ្នកធម្មតាទេព្រោះអ្នកធម្មតាដូចជាមានកំភ្លើងអីត្រូវកាន់នេះចុះប្រហែលជាពាក់ព័ន្ធជាមួយនឹងក្រសួងអីមួយឬក៏តំណែងអីមួយហើយដែលអាចមានកំភ្លើងកាន់ហើយនេះរវាងខ្មែរនិងខ្មែរទេតែគ្រាន់ថាមួយជាកងទ័ពជួរមុខហើយមួយទៀតមិនមែនជាកងទ័ពជួរមុខទេហើយមិនដឹងថាគាត់ពង្វែងគំនិតមកពីណាឬក៏គាត់ធ្វើស្អីខឹងស្អីមកពីណាក៏មិនដឹងបានមកជាកំហឹងមកលើខាងបងកងទ័ពយើងទៅវិញស្ដាប់សម្ដីគាត់ទៅនេះមិនមែនជារឿងកំគួនទេប៉ុន្តែនេះប្រហែលជារឿងខឹងអំពីកន្លែងណាមួយហើយឃើញអញ្ចឹងក៏ជះកំហឹងដាក់កងទ័ពចឹងទៅហើយមួយទៀតក៏មិនមែនជារឿងសាកអីដែរព្រោះរឿងសាកមិនមែនចឹងទេតែគិតឃើញថាបងកងទ័ពមួយគាត់មានសាកពេញខ្លួនហើយគាត់ថាចង់សាកអញ្ចឹងកន្លែងនោះដូចជាមិនដែរមិនមានទេវាមានហេតុផលអីត្រូវសាកបែបហ្នឹងឯងចឹងគឺមានតែហេតុផលមួយយ៉ាងគឺខឹងនេះខឹងក៏វាតែខឹងពីណាផ្សេងមកជះកំហឹងទៅលើបងកងទ័ពនេះសំណាងបងកងទ័ពអត់បាញ់តបវិញគ្រាន់តែជះឲ្យគេចផុតពីកន្លែងហ្នឹងទៅតែប្រសិនជាគាត់បាញ់វិញតើរឿងហ្នឹងទៅជាយ៉ាងណាហើយអ្វីដែលគាត់បានមានប្រសាសន៍ថាបុគ្គលបែបហ្នឹងមានសេពគ្រឿងស្រវឹងផងគ្រឿងស្រវឹងវាមិនមែនជាគ្រឿងអីដែលនាំចម្រើនដល់មនុស្សទេវានាំទៅអន្តរាយហើយបើសិនជាមនុស្សនោះផ្ដាច់ដួលទៅលើគ្រឿងនឹងទៀតនោះឬធ្វើឲ្យខ្លួនរឹតតែឈួតនេះហើយដល់ពេលទម្លាក់កំហុសគឺទម្លាក់កំហុសទៅលើគ្រឿងស្រវឹងអានេះខ្ញុំនៅតែនិយាយត្រាវថានៅថ្នាក់គាត់មានកំភ្លើងដើម្បីបាញ់តម្រង់មកដល់កងទ័ពខ្មែរយើងដែលកំពុងតែធ្វើដំណើរតាមផ្លូវបានថា
បុគ្គលម្នាក់ហ្នឹងមិនមែនមនុស្សអន់ទេmà chỉមានខ្សែស្រឡាយឬក៏មានទូនាទីអីមួយដែរតែអាចមានកំភ្លើងហើយដល់ពេលមានកំភ្លើងមានអីចឹងទៅអាងឲ្យធម្មតាមានគ្រឿងអាងនៅពីមុខហើយគឺលេងគិតហើយចំនឹងអាគ្រឿងសង្វឹងនៅក្នុងខ្លួនផងរឹតតែលេងស្គាល់សខ្មៅតែខ្ញុំនៅតែសរសើរចិត្តពួកគាត់ថាគាត់អាចតាំងចិត្តបានតែគាត់មិនតបតទៅវិញគាត់អាចតាំងចិត្តបានបើសិនជាពេលនោះគាត់តបតទៅវិញតើរឿងអ្វីដែលត្រូវកាត់ឡើងបន្តអំពីសកម្មភាពពេលនោះហ្នឹងចឹងវីដេអូនេះមានប្រមាណប៉ុណ្ណេះខ្ញុំលើកមកដើម្បីជូនលោកពុទ្ធម្ដាយដែលសាររឿងខ្លះវាហួសចិត្តអ្នកខ្លះគាត់ចូលចិត្តមើងងាយដល់កងទ័ពជួរមុខក៏កងទ័ពទាហានអីចឹងទៅគាត់ចូលចិត្តមើងងាយពីហេតុចេះមួយហេតុជាមួយជាពិសេសអ្នកមានយសអ្នកមានឋានៈអីគាត់មិនសូវជាឲ្យតម្លៃមិនសូវជាផ្ដល់តម្លៃឲ្យដល់កងទ័ពទេទាំងដែលតំណែងពួកគាត់ដែលបានមកហ្នឹងមួយចំនួនធំគឺសិតតែឈរជើងមានតំណែងបានដោយសារតែកងទ័ពតែគាត់ខំការពារទឹកដីរក្សាទឹកដីហើយរក្សាជីវិតជូនពួកគាត់បើសិនជាគ្មានពួកគាត់ទេតើតំណែងទាំងអស់ដែលបុគ្គលមួយចំនួនបាននឹងអាចថិតថេរដែរបើសិនបើពួកគាត់មិនការពារទឹកដីពួកគាត់មិនការពារអាយុជីវិតប្រជាពលរដ្ឋទាំងអស់មិនយកទ្រូងបាំងក្របជំនួសមនុស្សអស់នឹងទេអ្នកដែលមានអំណាចដែលឈ្គួនអំណាចខ្លួនមួយចំនួនតូចហ្នឹងតើពួកអស់ហ្នឹងអាចមានអំណាចដល់បច្ចុប្បន្ននេះទេអាចមានតំណែងមានយសមកដល់បច្ចុប្បន្ននេះទេហើយអញ្ចឹងនៅពេលគាត់មានអំណាចមានស័ក្តិមានយសទីទូចឹងទៅគាត់ចាប់ដើមដំឡើងរិទ្ធដំឡើងស្លាប់ដាងស្លាប់មើងងាយដល់ជួរកងទ័ពនេះខ្ញុំនិយាយតែមួយចំនួនតូចទេព្រោះមើលទៅឃើញចឹងមែនដូចរឿងខ្លះគាត់មិនសូវជាផ្ដល់តម្លៃឲ្យសំបីតែពេលខ្លះដូចអ្នកធំមួយចំនួនតូចអីពេលខ្លះថែមទាំងធ្វើរឿងបំពេញគាត់ទាំងសិទ្ធទាំងទ្រព្យសម្បត្តិក៏មានដែរអញ្ចឹងរឿងកន្លងមកសិតធ្លាប់បានឃើញអស់ហើយហើយជួយថាពួកគាត់មានអីបើពួកគាត់នៅតែជួរមុខហើយខ្លួនគាត់ទ្រូងរបស់គាត់នៅតែបាំងក្របសម្រាប់យើងគ្រប់ពេលដែរតែពួកគាត់មានអីពេលខ្លះគាត់មានដីតែមួយជ្រោកោនសម្រាប់ឲ្យប្រពន្ធនិងកូនគាត់នៅផ្ទះនេះមកយកដីគ្នាទៀតជាងរឿងខ្លះវាឈឺចាប់នៅពេលដែលរឿងចឹងវាត្រូវកាត់ឡើងចំពោះវិរៈកងទ័ពខ្មែរយើងម្ដងហើយម្ដងទៀតដដែលហើយដដែលទៀតស្ដាប់ទៅវាឈឺចាប់ហើយដូចរឿងមិញចឹងរឿងមិញឃើញអត់មានសួរនាំអីវែងឆ្ងាយទេស្រាប់តែមកជះកំហឹងបាញ់គាត់ទៅមកនឹងអត់មានអ្នកណាត្រូវរបួសត្រូវអីចុះបើសិនជាមានអ្នកត្រូវរបួសអាយុដល់ជីវិតអីចឹងទៅបាត់បង់ដល់ជីវិតបាត់បង់ដល់អីចឹងចុះកូនចៅគេនៅផ្ទះយ៉ាងម៉េចវិញតើពួកគាត់រំពឹងអីអានេះដោយសារតែកំហឹងរបស់យើងមួយពេលធ្វើឲ្យអ្វីៗគ្រប់យ៉ាងវាត្រូវបាត់បង់ហើយមួយយ៉ាងទៀតបើសិនជាពួកគាត់តោតដៃតានេះតាយើងនេះខ្លាយទៅជាបែបណាអានឹងសាកសម័យមើលមិនមានអីវិញឆ្ងាយទេប៉ុណ្្នឹងឯងហើយ
ខ្ញុំឃើញទេចាយកមកដើម្បីលើកបង្ហាញខ្លះៗជូនលោកឪពុកម្ដាយសម្រាប់វីដេអូគឺមានប្រហែលប៉ុណ្ណេះសូមអរគុណសូមជម្រាបលា